កណាត់ភ្នាក់ថ្ងៃមួយកណាត់ទៅស្រុកកំណើតកូនលោកមួយគេគ្នាគេ3 4 5អង្គនៅវត្តកណាត់មកអង្គមួយសួរលោកបងលោកបងលោកបងជាណាគេលោកនោះយុវជន11 17ឆ្នាំចេះសួរកណាត់ថាកណាត់ឈ្មោះយ៉នសេងទៀតបានលោកមកអង្គមួយទៀតគេបញ្ជូនប្រហែលជាដូច20អំឡុង9 10ហ្នឹងគេថាណែនេះនេះនេះដៃស្ដាំទៅវងហ្នឹងឯណោះទៅបន់នៅផ្ទះបន្តិចកុំបី5 10កញ្ញោក្រាក្បាលហ្នឹងណាឃើញទេទៀតបកូនណាប្រទេសរៈពួកយើងណាដែលទៅហ៊ានប្រទេសរៈធំធំមកទៅឃើញហ្នឹងគេក៏ទៅថ្វាយគោវិញគេខ្លាចលោកសួរឯនេះអត់ទេគួយលឿនរឹងយកជើងនេះនេះចោលវិញទាំងក្បាលឯងទៀតដៃស្ដាំទៅវងហ្នឹងអីយ៉ាមិនទេណានេះរឿងនេះរឿងមិនរឿងធម្មតាទេកណាចាហើយកណាមើលអាយុលោកនោះកណាបកើតបានកណារឿងនេះកំប្លែងតែមិនធ្លាប់កើតមានសម័យពួកយើងនៅបួសពីដើមទៅណាប្រគុណណាបង្រៀនអភិសមាចារឡើងវិញណាតែមិនស្រួលចន់នៃគុណឡើយអត់បានទេរឿងនេះជារឿងទួចតែវាឥទ្ធិពលសាប្រុសកណ្ដិធំហើយឥឡូវប្រគុណណាម្ចាស់ពីដើមយើងគ្រប់គ្រងវត្តឲ្យតែបាត់ទ្វារចប់ហើយលោកមិនចេញទៅណាទេឥឡូវអត់ទេប្រព័ន្ធបច្ចេកវិទ្យាទេជួបមុខក៏បានបើថាមិនចង់ឲ្យឃើញមុខឃើញស្អីវ៉ាណានេះគុណធំចាំមកកណាចេះទៅប្រគេនទៅកុំទៅថតស្អីលេងស្ដីផ្ដាស់ណាអានឹងបានទេណាតែបាត់ទូរស័ព្ទចេះនិយាយថាផលគុណមិនខ្មៅហ្មងណានេះបកាយពុលនេះមិនក៏ខុសចឹងបានទេណាអានេះឥឡូវប្រគុណណាទុកអត់បានទេដកទូសង្គមវាដើរដល់ដំណាក់កាលនេះហើយអញ្ចឹងមានតែមួយទេយោបល់ខ្ញុំកណាត្បិតតែអ្នកបួសកណាមិនមើលឃើញថាការសាងភ្នោះសម័យឥឡូវវាយ៉ាងម៉េចប៉ុន្តែភិក្ខុសាមណេររបស់យើងនៅតែមានសទ្ធាចូលស្ដាប់នៅធម្មវិន័យបានប្រសិនបើលោកគ្រូចតការព្រះមន្ត្រីសង្ឃយកចិត្តទុកដាក់បង្រៀនវត្តបដិបត្តិជាច្រើនដែលយើងចូលទៅខ្ញុំកណាឃើញវត្តច្រើនណាស់ដែលកណាចូលទៅឃើញអាកប្បកិរិយាការគោរពការស្វាការទទួលរាក់ទាក់របស់ប្រទេសរៈមកពីក្រៅវត្តហ្នឹងល្អណាស់វត្តល្អកណាចាស់វត្តច្រើនដូចជាវត្តអណ្ដើកវត្តអីឃើញប្រទេសរៈចតការមកនេះអណ្ដើកមកអូណាមានដើមមានអីច្រើនទៀតមានច្រើនទៀតមានគ្រប់តវត្តហ្នឹងល្អអញ្ចឹងទូប្រកេនបជាថាប្រកណ្ណាជាម្ចាស់គិតកលែងតឹងជួយបើប្រលែងទៅអស់ហើយម្ចាស់អស់ហើយតំណែងអីណែគេឈ្មោះរបស់អ្នកស្រុកលេខបាត់ដំងនេះនឹងសាបរលាបទៅចំណន់ពួកយើងនេះហើយ